ជំរាបសួរលោកគ្រូអ្នកគ្រូជាពិសេសគឺបងប្អូនសិស្សានុសិស្សថ្នាក់ទី12ទាំងអស់ថ្ងៃនេះអ្នកគ្រូនឹងលើកយកវិញ្ញាសាដែលបានអត្រាកំណាញ់វិញ្ញាសាដែលបានប្រឡងរួចនៅក្នុងឆ្នាំ2018ចានឹងលើកយកមកបង្ហាញពីអត្រាកំណាញ់ហើយអ្នកគ្រូធ្វើការបកស្រាយចាប់បន្ថែមទៅលើអត្រាកំណាញ់នេះនៅក្នុងកាលពីជួបគ្នាលើកមុនអ្នកគ្រូបានលើកយកអត្រាកំណាញ់នៃវិញ្ញាសាឆ្នាំកន្លងមកគឺតាំងពី2015 2016និង2017អញ្ចឹងថ្ងៃនេះយើងនឹងជួបគ្នានៅវិញ្ញាសាបន្តទៀតគឺឆ្នាំ2018ចា៎នៅក្នុងអត្រាកំណាញ់នេះគឺមានបារ៉ែមពិន្ទុត្រឹមត្រូវចា៎នៅក្នុងសំណួរនីមួយៗគឺបានទទួលពិន្ទុប៉ុន្មានគឺនៅលើវិធានវិញ្ញាសាគឺមានដាក់ស្រាប់ចា៎អ្នកគ្រូគ្រាន់តែធ្វើការបកស្រាយទៅលើអត្រាកំណាញ់នឹងបន្ថែមទៅប៉ុណ្្នឹងឯងដើម្បីជាជំនួយស្មារតីដល់បងប្អូនដែលជាសិស្សានុសិស្សនៅពេលដែលចេញតម្រង់វិញ្ញាសាមកស្តៀងគ្នាគឺបងអាចឆ្លើយបានអញ្ចឹងអ្នកគ្រូដើម្បីកុំឲ្យខាតពេលយូរអ្នកគ្រូនឹងចាប់តាមធ្វើការបកស្រាយឬក៏បត់បង្ហាញចាប់ពីឥឡូវហ្នឹងទៅនេះគឺជាវិញ្ញាសាដែលប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិដែលនៅក្នុងនឹងសម័យកាលប្រឡងគឺប្រព្រឹត្តទៅនៅថ្ងៃទី20ខែសីហាឆ្នាំ2018ចាំវិញ្ញាសាយើងគឺវិញ្ញាសាភូមិវិទ្យាដែលជាថ្នាក់វិទ្យាសាស្ត្រសង្គមនៅក្នុងនឹងគឺវិញ្ញាសាភូមិវិទ្យានេះគឺមានរយៈពេល90នាទីដែលមានអត្រាពិន្ទុដល់ទៅ75ពិន្ទុនេះគឺជាប្រធានវិញ្ញាសាភូមិវិទ្យាដែលសម័យប្រឡងគឺថ្ងៃទី20ខែសីហាឆ្នាំ2018អ្នកគ្រូនឹងសូមធ្វើការអាននៅប្រធានវិញ្ញាសាទាំងនេះសិនហើយនឹងធ្វើការបង្ហាញនៅអត្រាកំណែបូកផ្សំនឹងការបញ្យលបន្ថែមទៅលើចំណុចនៃអត្រាកំណែនោះទៀតសំណួរទី1ចូលបញ្យលប្រជាជនសកម្មលើវិស័យសេដ្ឋកិច្ចចំពោះសំណួរទី1នេះបារាយគេឲ្យត្រឹមតែ5បន្ទុកអេដោយសារសំណួរនឹងគឺឆ្លើយតិចឬក៏ឆ្លើយខ្លីសំណួរទី2កម្ពុជាជាប្រទេសមួយដែលពឹងផ្អែកលើវិស័យកសិកម្មជាសំខាន់ចូលពន្យល់សំណួរនេះចូលពន្យល់ឲ្យលើកយកឧទាហរណ៍មកបញ្ជាក់ទៀតសំណួរនេះអត្រាបារ៉ែមគឺឲ្យដល់ទៅ10ពិន្ទុញ៉ាំបានន័យថាអាចវែងជាងសំណួរទី1ចូលដល់សំណួរទី3គេសួរថាតើផ្លូវដែកមានចំនួនប៉ុន្មានខ្សែចូលរៀបរាប់ខ្សែដែកដោយបញ្ជាក់ពីរាជធានីខេត្តដែលត្រូវឆ្លងកាត់តើការស្ដារនិងអភិវឌ្ឍមានសារៈប្រយោជន៍អ្វីខ្លះចំពោះសំណួរនេះវិញចាឆ្លើយមាន3 4ចំណុចបានន័យថាផ្លឹកដាច់មានប្រមាណខ្សែនេះឆ្លើយមួយចំណុចទៅចូលរៀបរាប់នឹងដោយបញ្ជាក់ពីឧទាហរណ៍នឹងគឺវិញដែរឆ្លើយមួយចំណុចទៀតហើយនឹងចំណុចចុងក្រោយគេគឺការស្ដារនិងអភិវឌ្ឍសារៈប្រយោជន៍នៃការស្ដារនិងអភិវឌ្ឍផ្លឹកដាច់អញ្ចឹងនៅក្នុងនោះគឺមាន3យើងឆ្លើយ3ចំណុចណា3ចំណុចហ្នឹងគឺបារាយពិន្ទុឲ្យដល់ទៅ20ពិន្ទុចាច្រើនយើងចូលដល់សំណួរទី4តើអាកាសយានដ្ឋានសំខាន់ៗនៅប្រទេសកម្ពុជាមានប៉ុន្មានចូលប្រាប់ឈ្មោះនិងបង្ហាញពីសារៈប្រយោជន៍នៃការដឹកជញ្ជូនតាមផ្លូវអាកាសអញ្ចឹងនៅក្នុងនេះគឺយើងឆ្លើយពីចំណុចចាចំណុចទី1គឺយើងបង្ហាញពីអាកាសយានដ្ឋានសំខាន់ៗដែលមាននៅក្នុងប្រទេសកម្ពុជាយើងហើយចំណុចទី2យើងបង្ហាញពីអត្ថប្រយោជន៍នៃការដឹកជញ្ជូនតាមផ្លូវអាកាសនៅប្រទេសកម្ពុជាយើងដែរអត្រាកំណែនឹងគឺឲ្យបារ៉ែមដល់ទៅ20ពិន្ទុដែរបាននេះសំណួរនេះយើងវែងដែរអញ្ចឹងគេឲ្យដល់ទៅ20ពិន្ទុនិងសំណួរទី5សំណួរទី5ទេសចរកម្ពុជាជាទេសចរវប្បធម៌និងធម្មជាតិគេឲ្យពន្យល់ដោយលើកយកឧទាហរណ៍មកបញ្ជាក់ចំពោះសំណួរទី5នេះតកតងទៅនឹងវិស័យទេសចរអញ្ចឹងយើងសង្កេតឃើញថាកាលពីវិញ្ញាសាទី10
7ដូចជាតាក់ទងនឹងទេសចរម្ដងហើយឥឡូវចូលដល់មេសាទី18នេះគឺតាក់ទងនឹងវិស័យទេសចរទៀតអញ្ចឹងបញ្ជាក់ថាវិស័យទេសចរគឺជាមុខព្រួយមួយនៅសេដ្ឋកិច្ចជាតិដែរអញ្ចឹងវាសំខាន់ដែរអញ្ចឹងនៅក្នុងនេះគឺបានបារែបានដល់ទៅ20បន្ទុកស្របទៅគឺ75បន្ទុកបានន័យថាសំណួរទី1គឺបាន5សំណួរទី2គឺបាន10 15បន្ទុកសំណួរទី3ទី4ទី5គឺ20 20បន្ទុកស្របទៅគឺ75បន្ទុកអញ្ចឹងយើងមើលថាតើអត្រាកំណើននៃសំណួរនីមួយៗមានខ្លឹមសារយ៉ាងណាទី1ចូលពន្យល់ប្រជាជនសកម្មលើវិស័យសេដ្ឋកិច្ចក្នុងសំណួរនេះគឺបានត្រឹម5បន្ទុកអេអញ្ចឹងខ្ញុំនឹងបង្ហាញអត្រាកំណើនសិនហើយអ្នកគ្រូនឹងពន្យល់តាមក្រោយប្រជាជនសកម្មលើវិស័យសេដ្ឋកិច្ចគឺជាបរិយឬស្ត្រីដែលធ្វើការងារលើវិស័យទាំង3ដែលមានអាយុចាប់ពី7ឆ្នាំឡើងទៅក្នុងនេះគឺជានិយមន័យនៃប្រជាជនសកម្មហើយបាននេះថាប្រជាជនសកម្មគឺជាប្រជាជនដែលពេញវ័យក្នុងការធ្វើការងារទៅលើវិស័យ3ចាវិស័យ3ហ្នឹងអូនត្រូវដឹងថាតើវិស័យអីខ្លះគឺទី1គឺវិស័យកសិកម្មទី2គឺវិស័យឧស្សាហកម្មនិងទី3គឺវិស័យសេវាកម្មចា3ហ្នឹងគឺជាវិស័យសេដ្ឋកិច្ចហើយចានៅក្នុងហ្នឹងគេថាចាប់ពីអាយុ7ឆ្នាំឡើងទៅបាននេះថាចាប់ពី7ឆ្នាំឡើងទៅគឺកុមារអាចធ្វើការនៅក្នុង3វិស័យហ្នឹងបានចាប៉ុន្តែវិស័យដែលធ្វើការច្រើនគេបំផុតគឺវិស័យកសិកម្មនឹងឯងច្រើនគេជាងគេបំផុតហើយបន្ទាប់មកគឺវិស័យសេវាកម្មចាដោយឡែកវិស័យឧស្សាហកម្មគឺមានចំនួនតិចជាងគេតិចបំផុតអញ្ចឹងយើងមើលការបកស្រាយវិស័យកសិកម្មមានចំនួនច្រើនជាងគេចានៅក្នុងផ្នែក3វិស័យហ្នឹងគឺកសិកម្មគឺលោតខ្ពស់ជាងគេបំផុតដែលនៅក្នុងហ្នឹងអត្រាភាគរយវាមានដល់ទៅ 72.30% នៅឆ្នាំ2008ហោទី2វិស័យសេវាកម្មសេវាកម្មនេះវាក្តោប3វិស័យអូនត្រូវដឹងណានៅក្នុងហ្នឹងគឺមានក្តោបតាំងពីវិស័យទេសចរក្តោបតាំងពីវិស័យគមនាគមន៍និងក្តោបនៅវិស័យពាណិជ្ជកម្មអញ្ចឹង3ហ្នឹងគួបចូលគ្នាទៅបង្កើតបានវិស័យមួយឈ្មោះថាវិស័យសេវាកម្មមានច្រើនបន្ទាប់មកនេះថាបន្ទាប់ពីវិស័យកសិកម្មគឺវិស័យសេវាកម្មដែលមានចំនួន 19.16% នៅឆ្នាំ2008ដែរចឹងយើងឃើញអត្រាភាគរយណាចុះពីកសិកម្មគឺសេវាកម្មហើយនឹងចុងក្រោយគេគឺវិស័យឧស្សាហកម្មដែលមានចំនួនតិចជាងគេត្រឹមតែ 8.54% នៅឆ្នាំ2008ដែរតែបច្ចុប្បន្នមាននិន្នាការកើនឡើងយើងមើលវិស័យទាំង3ហ្នឹងគឺវិស័យឧស្សាហកម្មតិចជាងគេណាភាគរយវាមានត្រឹមតែ 8.54% ទេប៉ុន្តែក្នុងនេះគេនិយាយថាបច្ចុប្បន្ននេះនិន្នាការកើនឡើងបានន័យថាបច្ចុប្បន្ននេះវិស័យឧស្សាហកម្មមានសន្ទុះកើនឡើងចាមួយកម្រិតបានន័យថាទន្ទឹមបណ្ដំសល់នឹងសេវាវិស័យសេវាកម្មដែរចាជាក់ស្ដែងទៅជាឥឡូវយើងមានកំណើនរោងចក្រសហគ្រាសចារោងចក្រឧស្សាហកម្មមួយចំនួនចាបង្កើតឡើងជាបន្តបន្ទាប់ដែលត្រូវការតាក់ទាញនៅកម្លាំងពលកម្មច្រើនចាពីប្រជាជនកម្ពុជាយើងអញ្ចឹងកាលណាវិស័យឧស្សាហកម្មរីកចម្រើនប្រជាជនយើងក៏មានការងារធ្វើកាន់តែច្រើនដែរអាហ្នឹងជាចំណុចមួយហើយម្យ៉ាងទៀតវិស័យឧស្សាហកម្មអចលនទ្រព្យសំណង់អចលនទ្រព្យក៏មានសន្ទុះរីកចម្រើនដែរអញ្ចឹងបច្ចុប្បន្ននេះគឺវិស័យឧស្សាហកម្មអាចមានភាគរយច្រើនជាងនឹងប៉ុន្តែតួលេខយើងអត់ទាន់បានពិតប្រាកដទេអញ្ចឹងយើងអត់ហ៊ានសន្និដ្ឋានទេយើងយកជាស្ថិតិចាស់សិនដែលមាននៅក្នុងឆ្នាំ2008រីឯស្ថិតិថ្មីដែលវិស័យឧស្សាហកម្មកើនឡើងវាអាចមានសន្ទុះចាប់ពីឆ្នាំ2016ឡើងទៅមានការកើនប៉ុន្តែដោយសារតួលេខយើងអត់ទាន់មានពិតប្រាកដយើងអត់ទាន់លើកយើងមកទេអញ្ចឹងនៅក្នុង3វិស័យហ្នឹងអូនមើលណាវិស័យកសិកម្មគឺលោតខ្ពស់ជាងគេណា
មានដល់តែ 72.30% អញ្ចឹងចំពោះសំណួរនេះគឺយើងបានត្រឹមតែ5ពិន្ទុឯងបានន័យថានៅក្នុងហ្នឹងគេឲ្យពិន្ទុកសិកម្មនេះគឺមាន2ពិន្ទុអញ្ចឹងទៅសេវាកម្ម2ពិន្ទុអញ្ចឹងទៅហើយនឹងវិស័យសាកម្ម1ពិន្ទុអញ្ចឹងទៅសរុបទៅគឺបាន5ពិន្ទុឥឡូវយើងចូលដល់សំណួរទី2កម្ពុជាជាប្រទេសមួយដែលពឹងផ្អែកលើកសិកម្មជាសំខាន់ចូលពន្យល់ដោយលើកយកឧទាហរណ៍មកបញ្ជាក់ចា៎ជាទូទៅសេដ្ឋកិច្ចកម្ពុជាយើងគឺមាន5វិស័យអូនត្រូវដឹងចា៎ទី1គឺវិស័យកសិកម្ម2ឧស្សាហកម្ម3ទេសចរ4គមនាគមន៍និង5គឺពាណិជ្ជកម្មអញ្ចឹងនៅក្នុងនេះ5ហ្នឹងគេលើកយកតែវិស័យកសិកម្មមួយទេដែលប្រទេសកម្ពុជាយើងពឹងផ្អែកលើវាហើយនៅក្នុងគេឲ្យយើងពន្យល់អញ្ចឹងយើងមើលថាតើខ្លឹមសារនៃការពន្យល់លើអត្រាកំណើនមានអ្វីខ្លះតែកម្ពុជាជាប្រទេសមួយដែលពឹងផ្អែកលើវិស័យកសិកម្មជាសំខាន់ព្រោះទី1ជាប្រភពដល់ស្បៀងអាហារដល់ប្រជាជនគ្រប់រូបបានន័យថាផ្ដល់ស្រូវពោតសណ្ដែកល្ងទាំងអស់ហ្នឹងចាបន្លែផ្លែឈើទាំងអស់ហ្នឹងហើយជាស្បៀងសំខាន់បំផុតសម្រាប់ចិញ្ចឹមប្រជាពលរដ្ឋទូទាំងប្រទេសអញ្ចឹងយើងយកផ្ដោតលើកសិកម្មហ្នឹងទី2ដល់ស្អីដល់សារវាជាប្រភពផ្ដល់រូបធាតុដើមសម្រាប់គត់គង់រោងចក្រឧស្សាហកម្មជាពិសេសគឺអភិវឌ្ឍវិស័យឧស្សាហកម្មក្នុងស្រុកដូចជាវត្ថុធាតុដើមស្អីខ្លះដូចជាដំណាំមួយចំនួនយើងដាំហើយញ៉ាំកើតទីហ្នឹងដូចស្រូវពោតសណ្ដែកអញ្ចឹងណាប៉ុន្តែដំណាំមួយចំនួនដាំហើយយើងញ៉ាំអត់កើតទេអាហ្នឹងចូលទៅក្នុងរោងចក្រគេហៅវាជាវត្ថុធាតុដើមខ្ញុំឧទាហរណ៍ដូចជាដំណាំកៅស៊ូចាកៅស៊ូនៅពេលដាំហើយយើងអាយុ7ឆ្នាំ8ឆ្នាំយើងជាជាប់បានណាជាប់វាមានលក្ខណៈសខាប់ដូចទឹកដោះគោអញ្ចឹងចាអាហ្នឹងយើងមិនអាចញ៉ាំបានទេអញ្ចឹងយកទៅចូលរោងចក្របំលែងទៅជាជាកស៊ូក្រែកស៊ូអន្ទាក់អញ្ចឹងទៅហ្នឹងគេហៅថាជាវត្ថុធាតុដើមក្រៅពីកស៊ូនេះមានអីទៀតដូចជាកញ្ចៅដូចជាកបាសចាដូចជាថ្នាំជក់ទាំងអស់ហ្នឹងហើយសិតតែជាវត្ថុធាតុដើមទាំងអស់ដែលកើតពីកសិកម្មពីការដាំដុះអទី3ជាប្រភពចំណូលសំខាន់សម្រាប់សេដ្ឋកិច្ចជាតិដែលទទួលបានពីផលិតកម្មនិងការនាំចេញចាប្រភពចំណូលសំខាន់ឧទាហរណ៍ដូចជាស្រូវពោតសណ្ដែកដែលយើងផលិតទៅលើសពីតម្រូវការបាននេះកសិករដាំដុះបានផលច្រើនលើសពីតម្រូវការក្នុងស្រុកគឺយើងអាចនាំចេញហើយតែនាំចេញយើងបានប្រាក់ចំណូលចាអានឹងមួយហើយជួនណាយើងមិននាំចេញធម្មតាទៀតយើងបង្កើតជាផលិតកម្មបាននេះថាជារបស់ដែលអាចរក្សាទុកបានយូរហើយយើងអាចនាំចេញបានដែរអានឹងក៏ជាប្រភពចំណូលដែរហើយចំណុចទី4ជួយកាត់បន្ថយភាពក្រីក្រជូនប្រជាជនចាកាត់បន្ថយភាពក្រីក្រយ៉ាងម៉េចបានន័យថាបើសិនជាប្រជាជននឹងគាត់ដាំដុះបានឬថាបានផលច្រើនទៅគាត់លក់បានឬថាគាត់មានចំណូលជាប្រចាំថ្ងៃគាត់អាចជីវភាពគាត់គ្រួសារគាត់អាចធូរធារចាគាត់មានចំណូលរាល់ថ្ងៃចាគាត់ចំណូលផងចំណេញផងរាល់ថ្ងៃអញ្ចឹងគាត់មិនជួបប្រទះទៅនឹងភាពក្រីក្រឬក៏ភាពអត់ឃ្លានទៀតទេចាត្រង់ហ្នឹងដែលបញ្ជាក់ថាវិស័យកសិកម្មនឹងឯងគឺជួយកាត់បន្ថយភាពប្រក្រតដល់ប្រជាជនទូទាំងប្រទេសតែម្ដងចានេះគឺជាសំណួរទីសំណួរនៅសំមកចំណុចមួយទៀតចាកត្តាដែលសំខាន់ដែលតាក់ទងទៅនឹងស្ថានដីនិងអាកាសធាតុផ្លូវទឹកចាមនុស្សចាកត្តាសំខាន់មួយទៀតសម្រាប់វិស័យកសិកម្មឲ្យរីកចម្រើនហ្នឹងបានន័យថាវាតាក់ទងទៅនឹងស្ថានដីចាស្ថានដីប្រទេសយើងដឹងហើយថាជាតំបន់ទំនាបទាបនៅកណ្ដាលហើយជាសងខាងជាភ្នំនិងខ្ពង់រាបអញ្ចឹងលក្ខណៈនេះហើយដែលអនុគ្រោះដល់ប្រទេសកម្ពុជាយើងចានៅការបង្កប់បង្កើនផលកសិកម្មទី2គឺអាកាសធាតុចាអាកាសធាតុយើងគឺត្រូពិចមូសុងក្តៅផងសើមផងអញ្ចឹងកត្តាក្តៅសើមនេះគឺអនុគ្រោះថាសម្បូរភ្លៀងតាក់ទាញភ្លៀងអនុគ្រោះដល់ការបង្កប់បង្កើនផលកសិកម្មដែរចំណុចទី3គឺផ្លូវទឹកចាផ្លូវទឹករបស់យើងមានប្រព័ន្ធផ្លូវទឹកខ្វាត់ខ្វែងក្នុងប្រទេស
ជាពិសេសគឺប្រព័ន្ធទន្លេមេគង្គនិងបឹងទន្លេសាបដែលជាផ្លូវទឹកមួយជួយស្រោចស្រពនៅការងារកសិកម្មនិយាយរួមការងារបង្កបង្កើនផលទាំងអស់ហ្នឹងឲ្យប្រព្រឹត្តទៅដំណើរការល្អប្រសើរបំផុតហើយនឹងចំណុចចុងក្រោយគេគឺមនុស្សចា៎បានន័យថាមនុស្សយើងហ្នឹងគឺជាធនធានមួយដ៏សំខាន់ក្នុងការបង្កបង្កើនផលកសិកម្មហ្នឹងឲ្យកាន់តែរីកចម្រើនឬកាន់តែប្រសើរឡើងចា៎អញ្ចឹងក្នុងនេះគេឲ្យឧទាហរណ៍យើងដូចជាដំណាំស្រូវចា៎ដំណាំកៅស៊ូចាស់ដំណាំផ្សេងផ្សេងដំណាំផ្សេងផ្សេងមានគេហៅថាដូចជាដំណាំបន្លែឬក៏ដំណាំហូបផ្លែគេហៅដំណាំផ្សេងផ្សេងហើយជាដំណាំរួមផ្សំការចិញ្ចឹមសត្វក៏ទៀមទាដែរក៏ទៀមទាទៅនឹងសន្តានដីឬក៏អាកាសធាតុនឹងដែរការនេសាទចាតាក់តងដែរហើយនឹងប្រៃឈើអញ្ចឹងទាំងអស់ហ្នឹងគឺជាកត្តាសំខាន់ដែលតាក់តងទៅនឹងសន្តានដីអាកាសធាតុផ្លូវទឹកឬក៏ធនធានមនុស្សជាដើមអញ្ចឹងនៅក្នុងចំណុច4ចំណុចនេះគឺបារ៉ែមបន្ទុកគេឲ្យដល់ទៅ10ចាពោះសំណួរទី2អញ្ចឹងយើងក៏លេចមកមើលសំណួរទី3បន្តទៀតសំណួរទី3គឺសួរថាតើផ្លូវដែកមានចំនួនប៉ុន្មានខ្សែចូលរាប់ខ្សែផ្លូវដែកដល់បញ្ជាក់ពីរាជធានីខេត្តដត្រីឆ្លងកាត់តើការស្ដារនិងអភិវឌ្ឍមានសារៈប្រយោជន៍អ្វីខ្លះសំណួរនេះវិញចាឆ្លើយដល់ទៅ3ចំណុច3វគ្គអញ្ចឹងក្នុងនេះបារម្ភគេឲ្យដល់ទៅ20ពិន្ទុអញ្ចឹងយើងនៅមើលអត្រាកំណែថាតើអត្រាកំណែដល់ទៅ20ពិន្ទុឆ្លើយទៅលើចំណុចអ្វីខ្លះអញ្ចឹងយើងនៅមើលអត្រាកំណែទាំងអស់គ្នាប្រទេសកម្ពុជាយើងមានផ្លូវដែក2ខ្សែគឺទី1ខ្សែទី1មិនបានគេហៅផ្លូវដែកជាខ្សែដោយសារផ្លូវដែកយើងវាមានលក្ខណៈពុតពេនវារត់នៅលើខ្សែដែករត់នៅលើផ្លូវដែកតែម្ដងហើយវាមានលក្ខណៈពុតពេនដូចពុះលូនអញ្ចឹងអញ្ចឹងគេហៅខ្សែដែកព្រោះវាអត់ត្រង់ដូចយើងផ្លូវឡានផ្លូវម៉ូតូអីទេខ្សែទី1គឺគោលដៅវាចេញពីភ្នំពេញឆ្ពោះទៅកាន់អូជ្រៅខេត្តបន្ទាយមានជ័យដែលកាត់ខេត្តនិងរាជធានីក្នុងនោះគឺកាត់ខេត្តទី1គឺខេត្តកណ្ដាលទី2ខេត្តកំពង់ស្ពឺទី3ខេត្តកំពង់ឆ្នាំងទី4ខេត្តពោធិ៍សាត់ទី5ខេត្តបាត់ដំបងនិងទី6ខេត្តបន្ទាយមានជ័យដែលមានប្រវែងសរុបដល់ទៅ385គីឡូម៉ែត្រនេះខ្សែទី1ណាប៉ុន្តែខ្សែទី1យើងនឹងទើបតែបើកដំណើរការថ្មីថ្មីនឹង2016ហ្នឹងទេពីកន្លងមកខ្សែដែកយើងត្រូវដាច់ជាកំណាត់ត្រឹមពោធិ៍សាត់ត្រឹមពោធិ៍សាត់ដោយសារសង្គ្រាមប៉ុន្តែឥឡូវនេះបច្ចុប្បន្នរដ្ឋាភិបាលយើងបានជួសជុលឲ្យដំណើរការឡើងវិញហើយអញ្ចឹងយើងអាចដំណើរការបានរហូតទៅដល់ខេត្តបន្ទាយមានជ័យមានប្រវែងសរុប385គីឡូម៉ែត្រឥឡូវយើងមកមើលខ្សែទី2បន្តទៀតខ្សែទី2នេះគឺចេញពីភ្នំពេញទៅក្រុងព្រះសីហនុចាកាត់ខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតខេត្តកែបនិងខេត្តព្រះសីហនុដែលមានប្រវែង266គីឡូម៉ែត្រអញ្ចឹងយើងមើលថាប្រវែងខ្សែដែកទាំងពីរហ្នឹងខ្សែទី1ហ្នឹងគឺវែងជាងខ្សែទី2ណាខ្សែទី1ពីភ្នំពេញឆ្ពោះទៅអូជ្រៅចាំមានចម្ងាយឆ្ងាយដល់ទៅ385គីឡូម៉ែត្រដោយឡែកខ្សែទី2គឺចេញពីភ្នំពេញទៅស៊ីនុគឺមានចម្ងាយត្រឹមតែ266គីឡូម៉ែត្រទេដោយឡែកខ្សែទី2នេះក៏ត្រឹមតែក៏ទៅតែដូចថាជួសជុលនឹងដំណើរការថ្មីថ្មីនេះដែរឆ្នាំ2016-17ហ្នឹងដែរដោយសារអីផ្លូវដែកយើងពីមុនគឺចោតបានតែត្រឹមទូកមាសចាខេត្តកពតទេប៉ុន្តែដោយសារសង្គ្រាមអញ្ចឹងបច្ចុប្បន្ននេះគឺរដ្ឋាភិបាលយើងបានជួសជុលកែលម្អឲ្យដំណើរការឡើងវិញហើយចាយើងអាចដំណើរការទៅដល់គោលដៅតែម្ដងដែលចេញពីភ្នំពេញឆ្ពោះទៅកាន់ខេត្តសៀមនោះឲ្យមានប្រវែង266គីឡូម៉ែត្រយើងមើលចំណុចទីអានេះជាចំណុចទី1ឥឡូវយើងមើលចំណុចទី2បន្តទៀតការស្ដារនឹងអភិវឌ្ឍផ្លូវដែកមានសារៈប្រយោជន៍អ្វីខ្លះយ៉ាងអញ្ចឹងក្នុងនេះចម្លើយគេដាក់ឲ្យហើយហោហែអញ្ចឹងយើងមើលចំណុចទី1គេថាតបភ្ជាប់ផ្លូវដែកដែលខូចខាតពីសង្គ្រាមដើម្បីប្រើប្រាស់ឡើងវិញនិងពង្រីកបន្ថែម
បានន័យថាពីមុនផ្លូវដែកយើងខូចខាតដោយសារសង្គ្រាមដូចអ្នកគ្រូបាននិយាយពយោលអញ្ចឹងណាខ្សែដែកទី1បានន័យថាដាច់ត្រឹមកំណាត់ខេត្តពោធិ៍សាត់អញ្ចឹងយើងស្ដារបានន័យយើងតភ្ជាប់ឡើងវិញដើម្បីឲ្យដំណើរការឡើងវិញហើយខ្សែដែកទី2គឺដាច់ត្រឹមតកែវណាធំទូកមាសតកែវអញ្ចឹងក្នុងនោះក៏រដ្ឋាភិបាលយើងជួសជុលកែលម្អនឹងដំណើរការឲ្យដំណើរការឡើងវិញដែរចឹងក្នុងហ្នឹងគឺយើងតភ្ជាប់ផ្លូវដែកខូចខាន់ដើម្បីឲ្យប្រជាជនហ្នឹងមានការប្រើប្រាស់ឡើងវិញងាយស្រួលក្នុងការចរាចរដឹកផលិតផលចេញចូលជាដើមទី2ងាយស្រួលក្នុងការតភ្ជាប់ទៅកាន់ប្រទេសជិតខាងបានន័យថាយើងអាចធ្វើដំណើរទៅកាន់ប្រទេសជិតខាងបានទៅខាងប្រទេសថៃយ៉ាទៅខាងប្រទេសវៀតណាមក៏បានងាយស្រួលក្នុងការដឹកជញ្ជូនទំនិញនិងផលិតផលចាតំណែងនឹងផលិតផលមួយចំនួនយើងអាចដឹកជញ្ជូនតាមផ្លូវដែកស្រួលចាមានទី1គឺលឿនទី2មានតម្លៃថោកចាបានន័យថាបើយើងដឹកជញ្ជូនតាមផ្លូវថ្នល់អីវាយើងថ្លៃណាបើយើងដឹកជញ្ជូនតាមផ្លូវដែកយើងបានតំណែងបានច្រើនហើយចំណេញពេលវេលាហើយតម្លៃថោកទៀតទី4ងាយស្រួលក្នុងការដឹកអ្នកដំណើរចាទាំងអ្នកដំណើរទាំងអ្នកទេសចរជាតិអន្តរជាតិហើយចំណាយសហួយតិចណាផ្លូវដែកបើយើងជិះរត់ភ្លើងពីភ្នំពេញទៅកាន់ខេត្តបាសីនោះអីជួនណាអស់តាប្រមាណដូចជា5ដុល្លារទៅ7ដុល្លារបើយើងគិតជាលុយខ្មែរអស់20000ទៅ25000អីចឹងណាតែបើយើងជិះឡានយើងអស់ច្រើនយើងអស់សហួយច្រើនពូឡានគាត់ប្រើសាំងគាត់អស់ថ្លៃជាងហើយចំណុចមួយទៀតដឹកតំណែងបានច្រើនថោកជាងផ្លូវថ្នល់ចាភ្នាក់ងារគេដឹកតំណែងដូចអ្នករស់ស៊ីលក់ដូររត់ពូនអីហ្នឹងភ្នាក់ងារគេច្រើនដឹកជញ្ជូនតាមផ្លូវដែកទី1វាសេវាវាលឿនចាព្រោះអីវាអត់មានស្ទះចរាចរណ៍ដងទៅមុខទៅមុខហ្នឹងណាចាទី2វាដឹកតំណែងបានច្រើនទី3តម្លៃសហួយហ្នឹងគឺថោកថោកជាងផ្លូវថ្នល់អូចំណុចមួយទៀតជួយកាត់បន្ថយការកកស្ទះចរាចរណ៍ផ្លូវថ្នល់ចាយើងដឹងហើយថាផ្លូវថ្នល់យើងរាល់ថ្ងៃគឺជាពិសេសគឺនៅរាជធានីភ្នំពេញយើងមានការកកស្ទះចរាចរណ៍ខ្លាំងណាអញ្ចឹងហើយបានជារដ្ឋាភិបាលយើងបង្កើតខ្សែដែកមួយថ្មីទៀតចាប៉ុន្តែខ្សែដែកថ្មីហ្នឹងគឺជាខ្សែដែកខ្នាតខ្លីដែលមានចម្ងាយត្រឹមតែ10គីឡូម៉ែត្រដែលចរាចរណ៍ចេញពីភ្នំពេញឆ្ពោះទៅកាន់ព្រលានយន្តហោះអន្តរជាតិពោធិ៍ចិនតុងឯងដើម្បីអីដើម្បីកាត់បន្ថយការកកស្ទះចរាចរណ៍ផ្លូវថ្នល់នេះធ្វើឲ្យអ្នកដំណើរហ្នឹងគាត់អាចឡើងយន្តហោះទាន់ពេលវេលាឬក៏តាមការកំណត់អញ្ចឹងណាអោចំណុចចុងក្រោយគេគឺជួយកាត់បន្ថយភាពភ័យខ្លាចរបស់ប្រជាជនបាននេះថាកាលណាខ្សែដែកយើងដំណើរការទៅចាប្រជាជនអាចមានលទ្ធភាពដូចថារស់ស៊ីលក់ដូរទៅតាមចំណតនៃរថភ្លើងទាំងអស់នោះបានបាននេះថាចំណតរថភ្លើងកាលណាឈប់ទៅគឺប្រជាជនត្រូវការទិញស្បៀងអាហារអីឬក៏ទិញរបស់របរអីប្រើប្រាស់ចឹងទៅគាត់អាចមានលទ្ធភាពដល់យកផលិតផលឲ្យគាត់ផលិតបានឬក៏គាត់ដាំដុះបានហ្នឹងគាត់អាចយកទៅលក់នៅកន្លែងតំបន់ហ្នឹងគឺអាចលក់ដាច់ចាអញ្ចឹងបានន័យថាគាត់អាចមានចំណូលជាប្រចាំថ្ងៃជួយកាត់បន្ថយនៅភាពក្រីក្ររបស់គាត់បាននៅក្នុងហ្នឹងគឺជាសំណួរទី2អញ្ចឹងសំណួរនេះគឺសំណួរទី3ក្នុងនេះគឺបានដល់ទៅ20បន្ទុកតែចំណុចការស្ដារនិងអភិវឌ្ឍនេះគេឲ្យ10បន្ទុកចា10បន្ទុកបានន័យថាមួយចំណុចហ្នឹងគេឲ្យពីបន្ទុកអីចឹងទៅឬក៏មួយបន្ទុកចឹងទៅហើយខុសចំណុចណាមួយគេអាចដក1ដក2ចឹងទៅហើយចំណែកចំណុចទី1ទី2គេអាចឲ្យ5ទៅសរុបទៅគឺ20បន្ទុកចំពោះសំណួរទី3ឥឡូវយើងកន្លែងមកមើលសំណួរទី4បន្តទៀតតើអាកាសយានដ្ឋានសំខាន់សំខាន់នៅកម្ពុជាមានប៉ុន្មានសញ្ញាសួរចូលប្រាប់ឈ្មោះនិងបង្ហាញពីសារប្រយោជន៍នៃការដឹកជញ្ជូនតាមផ្លូវអាកាសចំពោះសំណួរនេះយើងឆ្លើយតែ2ចំណុចទេទី1យើងប្រាប់ពីអាកាសយានដ្ឋានសំខាន់ៗនៅកម្ពុជាមានអីខ្លះ
ចាហ្នឹងចំណុចទី1ហើយនឹងចំណុចទី2ប្រាប់ពីអត្ថប្រយោជន៍នៃការដឹកជញ្ជូនតាមផ្លូវអាកាសអញ្ចឹងនៅក្នុង2ចំណុចហ្នឹងគេឲ្យ20ពិន្ទុបានន័យថាមួយចំណុចគឺទទួលបាន10ពិន្ទុអញ្ចឹងយើងនៅមើលថាតើអត្រាកំណើនគេឆ្លើយយ៉ាងម៉េចខ្លះសំណួរទី4អាកាសយានដ្ឋានសំខាន់ៗនៅប្រទេសកម្ពុជារួមមានទី1អាកាសយានដ្ឋានអន្តរជាតិភ្នំពេញដែលយើងហៅកាត់ថាពោចន្ទងទី2អាកាសយានដ្ឋានអន្តរជាតិខេត្តសៀមរាបដែលមានទីតាំងស្ថិតនៅក្នុងខេត្តសៀមរាបហើយនឹងទី3អាកាសយានដ្ឋានអន្តរជាតិក្រុងព្រះសីហនុតាមពិតទៅអាកាសយានដ្ឋានយើងមិនមានតែ3ហ្នឹងទេយើងមានច្រើនក្នុងប្រទេសណាប៉ុន្តែនៅក្នុងប្រទេសដែលមានច្រើនហ្នឹងគឺយើងចរាចរដែលមានញឹកសំខាន់ជាងគេគឺមាន3ហ្នឹងឯងទី1គឺអាកាសយានដ្ឋានអន្តរជាតិភ្នំពេញចាដែលចរាចរដឹកភ្ញៀវជាតិនិងអន្តរជាតិចាជាទូទៅគឺអាកាសយានដ្ឋានអន្តរជាតិភ្នំពេញយើងគឺដំណើរការជាប់មកមានញឹករហូតចាថ្ងៃណាក៏មានយន្តហោះឡើងថ្ងៃណាក៏មានភ្ញៀវចេញដំណើរដែរគឺមកមានញឹកខ្លាំងណាចាទាំងទៅទាំងមកតែម្ដងចឹងយើងចាត់ទុកថាអាកាសយានដ្ឋានអន្តរជាតិភ្នំពេញគឺជាអាកាសយានដ្ឋានមួយថ្នាក់អន្តរជាតិតែម្ដងពីព្រោះរាល់បណ្ដាភ្ញៀវដែលមកទេសចរឬក៏មកធ្វើជំនួញនៅគេកម្ពុជាយើងគឺតាមរយៈអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនឹងឯងទី2អាកាសយានដ្ឋានអន្តរជាតិខេត្តសៀមរាបដែលមានទីតាំងស្ថិតនៅក្នុងខេត្តសៀមរាបអាកាសយានដ្ឋាននេះគឺជាអាកាសយានដ្ឋានមួយខ្នាតអន្តរជាតិដែរបានន័យថាទទួលដឹកភ្ញៀវទេសចរពីភ្នំពេញឆ្ពោះទៅកាន់ខេត្តសៀមរាបឬក៏ឥឡូវនេះរដ្ឋាភិបាលយើងបើកចំហជើងបេកថ្មីបានន័យថាឲ្យប្រទេសមួយចំនួននឹងហោះហើរត្រង់ពីពលានយន្តហោះរបស់ខ្លួននឹងគឺចុះចតនៅពលានយន្តហោះអន្តរជាតិខេត្តសៀមរាបតែម្ដងចាមិនបាច់ចាំមកដល់ពលានយន្តហោះភ្នំពេញហើយចាំបន្តទៅទៀតអីអត់ទេគឺអាចចុះចតតាល់តែម្ដងណាដើម្បីអីដើម្បីងាយស្រួលក្នុងការតាក់ទាញភ្ញៀវទេសចរណាកាន់តែច្រើនទៀតចំណុចទី3គឺកាសយានដ្ឋានអន្តរជាតិក្រុងព្រះសីហនុក៏ជាអាកាសយានដ្ឋានមួយមានញឹកដែរពីព្រោះខេត្តព្រះសីហនុគឺជាខេត្តទេសចរមួយជាពិសេសគឺទេសចរនៅភាគនិរតីដែលជាតាក់ទាញភ្ញៀវទេសចរទាំងជាតិទាំងអន្តរជាតិហើយបច្ចុប្បន្ននេះគឺអាកាសយានដ្ឋានអន្តរជាតិក្រុងព្រះសីហនុគឺមានដំណើរការមានញឹកជាប់រហូតដល់ស្អីដល់សារភ្ញៀវអន្តរជាតិខ្លះគាត់អាចចុះចតទៅខេត្តព្រះសីហនុតែម្ដងជាពិសេសគឺភ្ញៀវទេសចរជនជាតិចិនគឺមកច្រើនតែម្ដងនៅក្នុងខេត្តព្រះសីហនុនឹងឯងនៅក្នុងអាកាសយានដ្ឋានទាំង3ហ្នឹងសួរថាអស់នៅមិនទាន់អស់ទេតាមពិតយើងមានអាកាសយានដ្ឋានបន្ទាប់បន្សំទៀតជាច្រើនដូចជាអាកាសយានដ្ឋាននៅខេត្តរតនគិរីចាអាកាសយានដ្ឋាននៅខេត្តស្ទឹងត្រែងចាអាកាសយានដ្ឋាននៅខេត្តបាត់ដំបងចានៅខេត្តកំពង់ឆ្នាំងចានៅខេត្តកំពង់ចាមជាដើមប៉ុន្តែដោយឡែកអាកាសយានដ្ឋានទាំងអស់ហ្នឹងក៏ដំណើរការតិចបច្ចុប្បន្ននេះដូចអីជំនួសដោយផ្លូវថ្នល់បានន័យថាប្រជាជនមួយចំនួនគាត់អាចធ្វើដំណើរទៅកាន់ខេត្តទាំងអស់នោះបានដោយមិនបាច់ចាំជិះយន្តហោះទេព្រោះអីកាលណាជិះយន្តហោះគាត់ចំណាយថវិកាច្រើនបើយើគាត់ចំណាយលើផ្លូវថ្នល់វិញគឺចំណាយថវិកាតិចហើយម្យ៉ាងទៀតការធ្វើដំណើរតាមផ្លូវថ្នល់គឺមានអាចធ្វើដំណើរទៅតាមមធ្យោបាយច្រើនដូចជាទៅតាមយានយន្តផ្ទាល់ខ្លួនក៏បានឬមួយក៏ទៅតាមជាយានយន្តឈ្នួលក៏បានដែរចាជាយានយន្តឈ្នួលក៏បានឬក៏គេមានរថយន្ត VIP ទៀតអាចដឹកភ្ញៀវទេសចរទៅដល់ទីតាំងតែម្ដងដោយប្រកបដោយផាសុកភាពនិងអនាម័យអញ្ចឹងនៅក្នុងហ្នឹងក្រៅពីអាកាសយានដ្ឋានទាំង3ហ្នឹងគឺមានអាកាសយានដ្ឋានបន្ទាប់បន្សំផ្សេងៗទៀតច្រើនឥឡូវយើងមកមើលអត្ថប្រយោជន៍តើអាកាសយានដ្ឋានសំខាន់ៗនៅកម្ពុជាយើងផ្ដល់នៅសារៈប្រយោជន៍អីខ្លះចាអញ្ចឹងសារៈប្រយោជន៍គឺច្រើនចាចំណុចទី1សម្រួលដល់ការធ្វើទំនាក់ទំនងជាមួយនឹងបណ្ដាប្រទេសនានាខាងនយោបាយនិងសេដ្ឋកិច្ច
បានន័យថាប្រទេសនានាដែលគាត់មកប្រជុំទីហោដូចជាប្រជុំអាស៊ានឬក៏ប្រជុំកិច្ចប្រំពៃសន្តិភាពក្រុងប៉ារីសឬក៏ប្រជុំស្អីសំខាន់ហ្នឹងគឺភ្ញៀវបរទេសហ្នឹងគឺគាត់អាចមកប្រជុំនៅស្រុកខ្មែរយើងនឹងបានតាមរយៈការដឹកជញ្ជូនតាមផ្លូវអាកាសហ្នឹងឯងហើយមិនត្រឹមតែប៉ុណ្្នឹងទេគឺយើងអាចតំទាក់តំណងជាមួយនឹងបណ្ដាប្រទេសជិតខាងក៏មានដែរគាត់អាចជិះតាមយន្តហោះហ្នឹងយើងក៏ជិះទៅគេគេក៏ជិះមកយើងនឹងនិយាយរួមងាយស្រួលតែម្ដងណាក្នុងការទំនាក់ទំនងជាមួយនឹងបណ្ដាប្រទេសជិតខាងយុសេះគឺប្រទេសផ្សេងផ្សេងទៀតនៅលើភពលោកចំណុចទី2សម្រួលដល់ការធ្វើទំនាក់ទំនងក្នុងស្រុករដ្ឋបាលគ្រប់គ្រងដោយការពារជាតិចាក្នុងនេះគឺសម្រួលក្នុងការធ្វើទំនាក់ទំនងក្នុងស្រុកដែរជាពិសេសគឺកងការពារជាតិចាដូចជាកងយុទ្ធពលខេមរៈភូមិន្ទជាដើមគាត់អាចចុះទៅសង្កេតទីតាំងកន្លែងណាមួយអញ្ចឹងទៅគឺគាត់អាចធ្វើដំណើរតាមអាកាសយានដ្ឋាននឹងបានដើម្បីអីពិនិត្យមើលទាំងអស់ចាអាចឃើញនៅរាល់សកម្មភាពអ្វីផ្សេងផ្សេងដែលមិនប្រក្រតីនេះគឺគាត់អាចទប់ស្កាត់ទាន់ពេលវេលាហើយចំណុចទី3សម្រួលដល់ការដឹកអ្នកដំណើរបានឆាប់រហ័សសុវត្ថិភាពនិងផាសុកភាពចាជាទូទៅគឺដូចជាអាកាសយានដ្ឋានអន្តរជាតិភ្នំពេញយើងក៏ដោយសៀមរាបក៏ដោយចាគឺសម្រួលដល់ការដឹកនាំអ្នកដំណើរបានឆាប់រហ័សបើន័យថាយើងចង់ធ្វើដំណើរទៅតាមយន្តហោះហ្នឹងទៅតាមផ្លូវអាកាសហ្នឹងទៅប្រទេសណាក៏ដោយគឺថាយន្តហោះគឺអាចដឹកនាំពំនាំយើងទៅដល់កន្លែងទីតាំងដោយសុវត្ថិភាពនិងផាសុកភាពល្អចាមិនដែលមានបញ្ហាអ្វីទេចាអញ្ចឹងគឺងាយស្រួលទាំងគេមកយើងទាំងប្រទេសគេចូលមកយើងទាំងយើងចូលទៅកាន់ប្រទេសគេចាងាយស្រួលទាំងអស់ហើយចំណុចទី4ធ្វើឲ្យអន្តរជាតិស្គាល់កម្ពុជាកាន់តែច្បាស់តាមរយៈទេសចរអញ្ចឹងយើងមានផ្លូវអាកាសនឹងមួយគឺធ្វើឲ្យអន្តរជាតិមួយចំនួនជាពិសេសប្រទេសនៅម្ដាប៉ែកខាងអឺរ៉ុបចាអឺរ៉ុបនិងខាងអាមេរិកចាគាត់អាចមកធ្វើទេសចរនៅកម្ពុជាយើងបានតាមរយៈជើងហោះហើរនឹងឯងអញ្ចឹងស្គាល់កម្ពុជាយើងកាន់តែច្បាស់តាមរយៈតំបន់ទេសចរធម្មជាតិភាគច្រើនណាហើយនឹងប្រវត្តិសាស្ត្រជាពិសេសគឺប្រាង្គប្រាសាទអង្គរវត្តយើងដែលជាកេរដំណែលមួយបន្សល់ទុកតាំងពីដូនតាចំនួនដើមមកគឺបង្ហាញនៅស្ថាបត្យកម្មដ៏ប្រណិតចាដែលជាទីស្ញប់ស្ញែងនៃបណ្ដាភ្ញៀវទេសចរជាតិនិងអន្តរជាតិជាពិសេសគឺភ្ញៀវអន្តរជាតិតែម្ដងហើយចំណុចមួយទៀតអាចដឹកជញ្ជូនអ្នកជំងឺបានឆាប់រហ័សនឹងទាន់ពេលវេលាញ៉ាចំពោះការដឹកជញ្ជូនអ្នកជំងឺនឹងចំពោះអ្នកដែលគេមានធនធានគួរសមដែរនៅពេលដែលមានគ្រួសារឬក៏បងប្អូនឈឺនឹងគេអាចដឹកជញ្ជូនគាត់ទៅកាន់មន្ទីរពេទ្យញ៉ាមន្ទីរពេទ្យផ្សេងផ្សេងដែលនៅក្រៅស្រុកទីហោដូចជាទៅមន្ទីរពេទ្យថៃឬក៏ទៅមន្ទីរពេទ្យខាងប្រទេសសិង្ហបុរីនឹងគឺទាន់ពេលវេលាចាទាន់ពេលវេលាឲ្យព្យាបាលប្រកបដោយផាសុកភាពចឹងទៅចំណុចមួយទៀតងាយស្រួលក្នុងការធ្វើចំនួនដឹកទំនិញក្នុងនិងក្រៅប្រទេសអ្នកខ្លះគាត់ធ្វើចំនួនទៅតាមជើងយន្តហោះឧទាហរណ៍ដូចជាគាត់នាំរបស់ស្រាលដូចជាម្សៅទឹកអប់ក្រែមអីចឹងទៅជួនណាគាត់ជិះទៅលេងជិះទៅលេងបងប្អូនឬក៏មិត្តភ័ក្តិនៅប្រទេសណាមួយឧទាហរណ៍នៅប្រទេសបារាំងឬក៏នៅប្រទេសអូស្ត្រាលីអីចឹងទៅដល់គាត់មកវិញដើម្បីកុំឲ្យខាតជើងយន្តហោះគាត់ជួនណាគាត់អាចដាក់របស់ហ្នឹងយកមកលក់ចឹងទៅគាត់អាចចំណេញរួចថ្លៃជើងយន្តហោះគាត់អាហ្នឹងក៏ជាការធ្វើចំនួនមួយដែរប៉ុន្តែតាមរយៈដំណឹកនាំផ្លូវអាកាសចា៎ហ៎ចំណុចចុងក្រោយគឺការដឹកជញ្ជូនបានឆាប់រហ័សដោយសុវត្ថិភាពនិងផាសុកភាពចា៎ជាទូទៅគឺផ្លូវអាកាសគឺប្រកបដោយដឹកជញ្ជូនបានលឿនណាពួកឯផ្លើកាសគឺអត់មានតាក់មួយពីណាគឺហោះជាប់រហូតហ្មងចាអត់មានការកកស្ទះចរាចរណ៍ដូចយើងផ្លើថ្នល់ទេអញ្ចឹងបានន័យថាការដឹកជញ្ជូនតាមផ្លើអាកាសគឺរហ័សគ្រាន់ថាវាថ្លៃបន្តិចចាហើយសុវត្ថិភាពនិងផាសុកភាពគឺល្អឲ្យពួកឯខ្យល់អាកាសពេញបរិបូរតែម្ដងណា
ចឹងទាំងអស់ហ្នឹងគឺជាសារៈសំខាន់នៃការដឹកជញ្ជូនតាមផ្លូវអាកាសនៅប្រទេសកម្ពុជាយើងដែលនៅក្នុងអត្រាកំណែគេឯអត្រាពិន្ទុគេឲ្យដល់ទៅ20ពិន្ទុចឹងចំពោះចំណុចសារៈសំខាន់នេះប្រហែលជាទទួលបាន10ពិន្ទុហើយចំណុចមុនគឺ10ពិន្ទុទៀតសរុបទៅគឺ20ពិន្ទុចឹងយើងមកមើលសំណួរទី5មួយទៀតចាសសំណួរទី5នេះតាក់ទងទៅនឹងវិស័យទេសចរទៀតហើយយើងមើលណាទេសចរកម្ពុជាជាទេសចរវប្បធម៌និងធម្មជាតិចូលពន្យល់ដោយលើកយកឧទាហរណ៍មកបញ្ជាក់ណាអញ្ចឹងដូចអ្នកគ្រូបាននិយាយពីខាងដើមហើយថាតាក់ទងទៅនឹងវិស័យទេសចរនេះគឺយើងបានជួបនៅវិញ្ញាសាទី16ម្ដងហើយឥឡូវដល់វិញ្ញាសាទី18ហ្នឹងគឺវិស័យទេសចរនឹងលេចចេញមកទៀតដដែលអញ្ចឹងអត់ហេតុតែពេលប្រឡងថ្នាក់ជាតិជួនណាសំណួរណាខ្លះអាសាចេញគឺកូនមើលជួនណាវាអាចចេញមកដដែលដដែលទេណាគ្រាន់តែដូរគេដូរតែតង់សំណួរបន្តិចទេបាទនេះថាគេដូរប្រភេទសំណួរបន្តិចទេកន្លែងតន្តិចទេប៉ុន្តែខ្លឹមសារនៃចម្លើយគឺដដែលណាកូនត្រូវយល់អញ្ចឹងអញ្ចឹងយើងមកមើលថាតើអត្រាកំណែគេឆ្លើយថាម៉េចខ្លះទេសចរកម្ពុជាជាទេសចរវប្បធម៌ធម៌និងធម្មជាតិចូលឲ្យចូលបញ្យលចាយើងមើលទេសចរកម្ពុជាមានការលូតលាស់ជាលំដាប់បានប្រែក្លាយកម្ពុជាជាគោលដៅទេសចរដ៏សំខាន់មួយនៅក្នុងតំបន់ជាពិសេសយើងមានប្រាង្គប្រាសាទជាច្រើនមរតកវប្បធម៌ដ៏ទេទៀតរួមទាំងភោគទ្រព្យធម្មជាតិដ៏សម្បូរបែបចំណោយនេះគឺជាចំណោយដែលគេឆ្លើយសរុបតែម្ដងអញ្ចឹងអ្នកគ្រូនឹងសូមធ្វើការបកស្រាយទៅលើចំណោយនឹងតិចតិចឲ្យណាគេថាទេសចរកម្ពុជាមានការលូតលាស់ជាលំដាប់ណាបាននេះថាលូតលាស់ពីមុនយើងមានតែទេសចរធម្មជាតិទេឬក៏ប្រវត្តិសាស្ត្រទេឥឡូវយើងប្រែក្លាយទេសចរយើងទៅជាទេសចរធម្មជាតិកែច្នៃទៀតបានន័យថាធម្មជាតិយើងស្រាប់តែយើងកែច្នៃឲ្យមានសោភ័ណភាពដើម្បីទាក់ទាញភ្ញៀវទេសចរមកកាន់តែច្រើនចា៎ហើយនៅក្នុងនោះដែរប្រាង្គប្រាសាទយើងមួយចំនួនជាប្រាង្គប្រាសាទបុរាណចាស់ចាស់ដែលកប់នៅក្នុងព្រៃជ្រៅជ្រៅប៉ុន្តែត្រូវបានយើងរុករកឃើញហ្នឹងទៅយើងត្រួសត្រាយទៅកែលម្អឬក៏ជួសជុលទៅដើម្បីអីហើយផ្សព្វផ្សាយតាមរយៈទស្សនាដីតាមរយៈព័ត៌មានអីទាក់ទាញភ្ញៀវទេសចរទាំងជាតិទាំងអន្តរជាតិឲ្យចូលទៅទស្សនាធ្វើឲ្យប្រាង្គប្រាសាទទាំងនោះក្លាយទៅជាទីទាក់ទាញមួយនៅភ្ញៀវទេសចរជាច្រើនឲ្យចូលមកទស្សនាហើយនៅក្នុងនោះទេសចរយ៉ាងកម្ពុជាយើងក៏ជាគោលដៅមួយសំខាន់ចាដោយសារយើងមានប្រាង្គប្រាសាទនិងមរតកជាច្រើនយើងដឹងហើយថាប្រទេសកម្ពុជាយើងសម្បូរប្រាង្គប្រាសាទចាស់ចាស់ច្រើនណាស់គាត់នៅក្នុងខេត្តសៀមរាបមួយនឹងប្រាង្គប្រាសាទមិនចេះខ្វះណាមានប្រាសាទកធំកតូច3យ័នបន្ទាយស្រីចាច្រើនមែនតើនៅក្នុងខេត្តសៀមរាបហើយក្រៅពីនេះខេត្តមួយចំនួនទៀតដូចជាខេត្តព្រះវិហារក៏មានប្រាង្គប្រាសាទព្រះវិហារហើយខេត្តស្អីទៀតដូចជាខេត្តបន្ទាយមានជ័យក៏មានប្រាង្គប្រាសាទបន្ទាយឆ្មាអញ្ចឹងទៅហើយដូចជានៅខេត្តបាត់ដំបងគឺមានអីប្រាង្គប្រាសាទដូចជាសំពៅលូនអីចឹងមកចាហើយនៅខេត្តតកែវទៀតឬក៏ខេត្តកំពង់ធំប្រាសាទសម្បូរព្រៃគុកអញ្ចឹងទៅអញ្ចឹងខេត្តនៅប្រទេសកម្ពុជាយើងគឺសម្បូរទៅដោយប្រាង្គប្រាសាទច្រើនជាណែកចារួមទាំងមរតកវប្បធម៌ដទៃទៀតបានន័យថាមរតកវប្បធម៌យើងមួយចំនួនចានៅរក្សាដល់ឥឡូវទីហោដូចជាវាំងញ៉ាវាំងសារមន្ទីរជាតិអីហ្នឹងចាឬមួយក៏វត្តភ្នំអីហ្នឹងនឹងសិតតែជាប្រាង្គប្រាសាទជាមរតកវប្បធម៌បន្ថែមហីនឹងភោគទ្រព្យធម្មជាតិដ៏សម្បូរបែបយ៉ាភោគទ្រព្យធម្មជាតិសម្បូរបែបគឺមាននៅតាមរមណីយដ្ឋានខេត្តនានាច្រើននៅក្នុងប្រទេសកម្ពុជាយើងចាខេត្តណាក៏មានរមណីយដ្ឋានធម្មជាតិដែរយ៉ាគ្រាន់ថាខេត្តមួយចំនួនរមណីយដ្ឋានធម្មជាតិត្រូវបានកែច្នៃទៅជាធម្មជាតិកែច្នៃតួយ៉ាងបូកគោ
ពីមុនជារមណីយដ្ឋានធម្មជាតិទេតែត្រូវបានរដ្ឋាភិបាលយើងកែច្នៃយ៉ាងឲ្យទៅជាធម្មជាតិកែច្នៃបានន័យថានៅលើភ្នំអូគោហ្នឹងយើងមានផ្លូវឡើងស្រួលចាពីមុនយើងផ្លូវឡើងអាដាក់ដប់ហ្មងឡើងទៅដល់ព្រោះអីភ្នំអូគោកម្ពស់ដល់ទៅ1075ម៉ែត្រតែឥឡូវនេះយើងធ្វើផ្លូវឡើងទៅវាងាយស្រួលសំបីតែកង់ឬក៏ម៉ូតូក៏អាចឡើងទៅបានចាជិះឡើងទៅគ្រាន់តែយើងប្រឹងកម្លាំងតិចបើយានយន្តឡើងស្រួលតែម្ដងចាឡើងទៅដល់លើភ្នំហ្នឹងចាគេមានជាភោជនីយដ្ឋានមានជាកាស៊ីណូឬក៏យើងមើលឃើញទិដ្ឋភាពនៅលើកំពូលភ្នំហ្នឹងមើលទៅខាងចិត្តខាងយើងគឺមើលឃើញទាំងអស់គប់សំទៅនឹងទេសភាពនៅលើកំពូលភ្នំដែលប្រកបដោយកាសិតជ្ជៈស្រាប់ញ៉ាហើយនឹងពពកវល់ទៀតចាធ្វើឲ្យតំបន់ហ្នឹងខានទៅជាគេហៅថាคล้ายទៅជាឋានសួគ៌បកគោចឹងហ្មងតែម្ដងណាហើយក្រៅពីនេះយើងមានភពទ្រពធម្មជាតិជាច្រើនទៀតដែលយើងមិនអាចរាប់អស់ទេហើយយើងក៏បានធ្លាប់ដឹងកន្លងមកទៅតាមរយៈទស្សនាដីសារព័ត៌មានឬក៏ទៅតាមទូទស្សន៍ជាដើមណាឥឡូវយើងមកមើលបន្តទៀតចាឧទាហរណ៍ផ្នែកបព្វធរមានអីខ្លះដូចជាប្រាំសັດកវត្តញ៉ាដែលជាកេរណភ័ណ្ឌពីសម័យដើមមកចាបន្សល់ទុកដល់កូនចៅចំនួនក្រោយរហូតដល់ឥឡូវនេះចាអប្រាសាទព្រះវិហារដែលមានទីតាំងស្ថិតនៅក្នុងខេត្តព្រះវិហារដែលត្រូវបានខាងប្រទេសជិតខាងគេចង់បានជាពិសេសគឺប្រទេសថៃចង់បានណាប៉ុន្តែចៃដន្យយើងបានដាក់ប្រាសាទព្រះវិហារបញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកហើយអញ្ចឹងมันអាចមានប្រទេសណាចង់បានហើយយកទៅបានទេចាទោះចង់បានក៏យកទៅអត់បានដែរដោយសារអីអង្គការ UNESCO គេទទួលដឹងលឺថាសម្បត្តិវប្បធម៌ហ្នឹងជារបស់ខ្មែរយើងអញ្ចឹងมันអាចមានប្រទេសណាឈានពានយកបានទេហើយយើងមើលទៀតប្រាសាទសម្បូរព្រៃគុកដែលមានទីតាំងស្ថិតនៅក្នុងខេត្តកំពង់ធំហើយប្រាសាទសម្បូរព្រៃគុកតាមពិតមិនបានគេដាក់ព្រៃគុកដោយសារប្រាសាទនឹងមានទីតាំងនៅក្នុងព្រៃជ្រៅហើយហុំព័ទ្ធទៅដោយព្រៃឈើព័ទ្ធជុំវិញឡើងជិតឆឹងតែម្ដងយ៉ាងអញ្ចឹងប្រាសាទនឹងដូចជាគុកមួយអញ្ចឹងចានៅក្នុងព្រៃអញ្ចឹងនៅពេលដែលយើងរកឃើញទៅយើងត្រួសត្រាយព្រៃនឹងចាញ់រៀបចំកែលម្អទៅคล้ายទៅជាតំបន់ទេសចរមួយដែលអាចទាក់ទាញភ្ញៀវជាតិនិងអន្តរជាតិទៅបានរហូតដល់បច្ចុប្បន្ននេះយើងបានដាក់បញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកហើយចាត់ទុកជាសម្បត្តិរូបិយហើយក្រៅពីនេះនៅមានសារមន្ទីរជាតិដូចជាវត្តភ្នំរាជវាំងកំពង់ស្លាយឬក៏វត្តជិងឯកជាដើមហើយនៅមានវត្តអារាមពុទ្ធសាសនាដែលរំលេចដល់ក្បាច់ក្បូររចនាល្អប្រណិតចាទាំងអស់នេះបញ្ជាក់ថាជាផ្នែកបព្វធរទេសចរផ្នែកបព្វធរអញ្ចឹងយើងនៅមើលទៀតថាទេសចរផ្នែកប្រវត្តិសាស្ត្រហ្នឹងស្អីខ្លះទៀតចាផ្នែកធម្មជាតិស្អីខ្លះឧទាហរណ៍ដូចជាតែទឹកពុះជាតៃតពុះខេត្តកំពង់ស្ពឺតៃតពុះបានន័យថាទឹកដែលវាផលពីវិធ្លាក់ពីភ្នំមកហើយវាហូរយ៉ាងសង្ឃឹកមកលើផ្ទាំងថ្មនឹងបង្កើតបានជាផ្ទាំងទស្សនីយភាពមួយល្អប្រណិតឆ្នេរខ្សាច់ដែលយើងមាននៅខាងភូមិនេដីនៃប្រទេសដូចជានៅខេត្តកោះកុងខេត្តបសិនុខេត្តកែបឬក៏ខេត្តកពតជាដើមក៏រំលេចនៅសភាពភាពធម្មជាតិល្អប្រណិតដែរចាកោះចាកោះនេះយើងមានច្រើនណាស់ដែលរាយពីពេញលំហសមុទ្រដូចជាកោះធំជាងគេគឺកោះកុងចាបន្តទៀតកោះរុងកោះរុងសន្លឹមកោះថាសកោះចន្លុះកោះពោះកោះសមោចកោះជាច្រើនណាស់ដែលស្ថិតនៅក្នុងលំហសមុទ្រហើយកោះមួយចំនួនត្រូវបានរដ្ឋាភិបាលយើងទាញយកមកកែច្នៃដោយសារការវិនិយោគចាកែច្នៃទៅជាកោះមួយដែលអាចទាក់ទាញភ្ញៀវទេសចរឲ្យចូលទៅទស្សនាកំសាន្តបានហើយកោះមួយចំនួនទៀតស្ថិតនៅដាច់ស្រយាលពេកក៏ត្រូវទុកចោលសិនតឹងអញ្ចឹងទៅចាហើយជាមួយគ្នានោះដែរយើងនៅមានបឹងទន្លេសាប
ណាបឹងទន្លេសាបដែលមានទីតាំងស្ថិតនៅភាគកណ្ដាលនៃប្រទេសកម្ពុជាយើងដែលជាអាងខ្លាំមួយដ៏ធំជួយស្រូបទឹកចំនួនមិនឲ្យលិចលង់ខ្លាំងនៅក្នុងប្រទេសកម្ពុជាយើងហើយជាមួយគ្នាដែរបឹងទន្លេសាបហ្នឹងក៏ជាប្រភពត្រីទឹកសាបដ៏សំខាន់ដែលចិញ្ចឹមប្រជាពលរដ្ឋទូទាំងប្រទេសកម្ពុជាដែរអតក្រៅពីនេះគឺមានយើងមានបឹងយក្សឡោមបឹងយក្សឡោមគឺមានទីតាំងស្ថិតនៅក្នុងខេត្តរតនគិរីដែលសប្តាហ៍នេះខ្លាយទៅជាតំបន់ទេសចរមួយដ៏ប្រណិតពុំខាងភូមិភាគឥសានដែលអាចទាក់ទាញភ្ញៀវទេសចរទាំងជាតិទាំងអន្តរជាតិហើយក្រៅពីនេះគឺយើងមានទឹកជ្រោះនានាចាទឹកជ្រោះនោះបានច្រើនមានច្រើនកន្លែងណានៅខេត្តសៀមរាបក៏មានទឹកជ្រោះដូចជាទឹកជ្រោះភ្នំកលែនកំពង់ស្ពឺក៏មានទឹកជ្រោះទឹកជ្រោះមានទឹកជ្រោះនៅខាងកំពង់ស្ពឺនឹងដែរនៅខាងបាត់ដបងនៅខាងពោធិ៍សាត់អីនិយាយរួមសិតមានទឹកជ្រោះទាំងអស់នៅខាងភូមិភាគឥសានដូចជាទឹកជ្រោះទឹកធ្លាក់អូកាចាញនៅខេត្តរតនគិរីទឹកជ្រោះអូយ៉ាដាឬក៏ប៊ូស្រានៅខេត្តមណ្ឌលគិរីចាច្រើនចាទឹកជ្រោះទឹកធ្លាក់ទឹកឆាចានៅខេត្តកំពង់ចាមនិយាយរួមតំបន់ទឹកជ្រោះហ្នឹងគឺមាននៅតាមខេត្តមួយចំនួនគឺច្រើនកន្លែងអរក្រៅពីនេះយើងមានឧឈានជាតិទាំង7ដែលយើងបានរៀននៅក្នុងមេរៀនយើងពីកម្មវិធីទេសចរហើយបានន័យថាឧឈានជាតិទាំង7ហ្នឹងគឺមាននៅក្នុងខេត្តមួយចំនួននៅក្នុងប្រទេសកម្ពុជាយើងនៅក្នុងហ្នឹងគឺមានដូចជាឧឈានជាតិគិរីរម្យដែលយើងហៅថាព្រះកុសុមៈឧឈានជាតិព្រះវីរៈជ័យឧឈានជាតិព្រះបុទមសាគរឧឈានជាតិព្រះសេនុរាជឧឈានជាតិកែបអីជាដើមដែលមានទីតាំងស្ថិតនៅក្នុងខេត្តមួយចំនួននៅក្នុងប្រទេសកម្ពុជាយើងតំបន់ការពារធម្មជាតិមួយចំនួនដែលនៅក្នុងសិតសឹងតែជាមានកន្លែងនិយាយថាមានព្រៃឈើដែលជាឈើមានតម្លៃហើយនឹងមានសត្វព្រៃដែលហាមឲ្យប្រជាជនចូលទៅធ្វើអាជីវកម្មឬក៏ប្រមាញ់ផ្សេងជាដើមក្រៅពីនេះយើងនៅមានដែនជម្រកសត្វព្រៃបាននិយាយថាតំបន់ហ្នឹងគឺសិតសឹងជាសត្វល្អដែលគេរើសយកឲ្យគេចាប់បានពីសត្វព្រៃពីកន្លែងព្រៃឈើមានតំបន់មានព្រៃហើយគឺយកទៅទុកនៅកន្លែងហ្នឹងបង្កើតបានជាដែនជម្រកសត្វព្រៃថាក្នុងហ្នឹងគឺមានការអភិរក្សនិងថែទាំចាយ៉ាងម៉ត់ចត់ជៀសវាងចូលទៅធ្វើអាជីវកម្មឬក៏បោះបាញ់ឬក៏ប្រមាញ់ផ្សេងជាដើមហើយក្រៅពីនេះយើងមានសម្បត្តិភ្នំញ៉ាទន្លេនិងសមុទ្រដែលសិតសឹងតែជារមណីយដ្ឋានផ្នែកធម្មជាតិទាំងអស់ញ៉ាជាមួយគ្នានោះដែរអ្នកគ្រូក៏សូមប្រាប់ដែរថាចំពោះវិញ្ញាសាហ្នឹងបើសិនជាយើងចង់បានច្បាស់លម្អិតឬក៏យើងចង់បានមើលច្បាស់កាន់តែច្បាស់ចង់ចាំកាន់តែច្បាស់ពួកឯងការពយល់រៀបរាប់របស់អ្នកគ្រូក្រែងលោមើលទៅវាអត់បានចាំទាំងអស់ទេយើងអាចទៅតាក់តងរកជាសិភៅនេះបានចាសិភៅនេះគឺជាសិភៅកម្រងវិញ្ញាសាដែលបានប្រឡងសញ្ញាបត្រវិជ្ជាសិក្សាទុតិយភូមិថ្នាក់វិទ្យាសាស្ត្រសង្គមនៅក្នុងមានទាំងពីរណាទាំងវិទ្យាសាស្ត្រទាំងវិទ្យាសាស្ត្រសង្គមប៉ុន្តែដល់ឡាយយើងថ្នាក់វិទ្យាសាស្ត្រសង្គមយើងមើលតែថ្នាក់វិទ្យាសាស្ត្រសង្គមនឹងបានហើយដែលនៅក្នុងនឹងអត្រាកំណែនេះគឺគិតចាប់ពីឆ្នាំ2014រហូតដល់ឆ្នាំ2017ដែលមានរយៈពេល5ឆ្នាំចាហើយក្នុងហ្នឹងគឺបងប្អូនអាចទៅជឿនៅតាមបណ្ណាគារឬក៏ទៅតាមកន្លែងដែលគេលក់សៀវភៅច្រើននៅតាមស្តង់តូបអីហ្នឹងគឺអាចមានជាមួយគ្នានោះដែរវិញ្ញាសានេះគឺត្រូវបានបញ្ចប់ប៉ុណ្ណឹងអ្នកគ្រូក៏សូមអរគុណដល់លោកគ្រូគ្រូព្រមទាំងបងប្អូនសិស្សានុសិស្សទាំងអស់ដែលបានត្រង់ស្ដាប់ការរៀបរាប់ពន្យល់បន្ថែមទៅលើអត្រាកំណែនៃវិញ្ញាសាមជ្ឈមសាប្រឡងសំសាទុយភូមិនេះហើយអ្នកគ្រូក៏សូមលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាថ្នាក់ទី12ទាំងអស់នៅក្នុងដំណាច់នៅថ្ងៃប្រឡងខាងមុខនេះគឺថ្ងៃទី21ខែ
ធ្នូឆ្នាំ2020ខាងមុខនេះជាថ្ងៃដែលយើងប្រឡងសញ្ញាបត្រជួសសាទុយភូមិសូមអោយបងប្អូនទាំងអស់គ្នាអាទិត្យ12ទទួលបានជោគជ័យទាំងអស់គ្នាចាសសូមអរគុណសូមជម្រាបលា